อดทนចំពោះការលំបាកអត់ធន់ចំពោះពាក្យសម្ដីអ្នកដទៃទើបបានសម្រេចទិសដៅដែលខ្លួនប្រាថ្នាអ្នកអត់ធន់បានទើបជាអ្នកពូកែពិតបើជួយគេអស់ពីលទ្ធភាពហើយនៅតែមិនបានទៀតត្រូវយល់ថាសត្វលោកមានកម្មជារបស់ខ្លួនអ្នកណាសាងកម្មណាត្រូវទទួលផលនៃកម្មនោះវិញទម្លាប់គិតរឿងណាដែលនាំឲ្យរីករាយចិត្តនាំឲ្យកើតបុណ្យរឿងណានឹកទៅក្តៅក្រហាយចិត្តឆាប់បដូរចិត្តបដូរអារម្មណ៍ចិត្តអ្នករងឥទ្ធិពលខ្លាំងពីអារម្មណ៍ខាងក្រៅបើខ្ចីហើយសងវិញគួរឲ្យខ្ចីទៀតបើខ្ចីហើយមិនសងកុំឲ្យខ្ចីអីមានទឹកចិត្តប៉ុណ្ណាឲ្យប៉ុណ្ណឹងទៅកុំខកចិត្តខកមិត្តភាពទំនុកបំរុងឪពុកម្ដាយអ្នកឲ្យអស់ពីចិត្តពីថ្លើមកុំចាំពេលគាត់ស្លាប់បានយំមិនប្រសើរទេស្រែបុណ្យនៅនឹងផ្ទះកុំមើលរំលងប្រយ័ត្នស្ដាយក្រោយចេះទទួលខុសផងកុំប៉ុនតែខាងចង្អុលដាក់គេកុំយកល្អតែខ្លួនឯងធ្វើការជាមួយគ្នាមិនបានសុខទេទំនុកបំរុងមេត្តាបិតាអ្នកមានសិលបូជាទានជួយសង្គ្រោះអ្នកក្រីក្រលំបាកសង្ឃហទានអ្នកបានបុណ្យផងបានការស្រឡាញ់រាប់អានផងបានដាំពូជជាអ្នកមានទ្រព្យសម្បត្តិច្រើនផងកុំមូម៉ៅរឿងដែលអ្នកធ្វើមិនកើតអីធ្វើរឿងណាដែលអ្នកអាចធ្វើបានអ្នកនៅតែចិញ្ចឹមចិត្តតែរងចាំពេលវេលាសមគួរកលៈទេសៈសមរម្យធ្វើឲ្យបានជាប្រយោជន៍ច្រើនកាប់ប្រឡាយទើបទឹកវាហូរប្រឹងសាងទើបសំណង់កើតទេវតាជួយតែអ្នកមានបុណ្យបើខ្វះបុណ្យទេវតាចង់ជួយក៏ជួយមិនបានដែរបើឈឺទៅពេទ្យកុំភ័យពេកព្រោះបើកាន់តែភ័យកាន់តែឈឺលើសដើមជំងឺកើតចេញពីចិត្តគឺចិត្តសមុទ្ឋានបើចិត្តមួម៉ៅច្រើនឈឺច្រើនបើចិត្តស្រស់ស្រាយកាយក៏មិនសូវមានជំងឺកុំសូវជឿយល់សប្តិពេកអីបើយល់សប្តិឃើញធ្វើបុណ្យបានបុណ្យខ្លះដែរតែបានតិចមិនដូចក្រោកទៅធ្វើបុណ្យផ្ទាល់ទេកុំសូវជឿគេពេកប្រយ័ត្នគេបោកគិតរកហេតុផលសិនមុននឹងជឿអ្នកបោកពូកែសម្ដីណាស់ហើយប៉ិនលាក់ពុតទៀតសួរនាំគេឯងគិតឲ្យបានជ្រៅជ្រះសិនមុននឹងសម្រេចចិត្តពេលបាបមិនទាន់ឲ្យផលបុគ្គលពៀលគិតថាបាបល្អពេលបាបឲ្យផលទើបដឹងថាបាបអាក្រក់គួរកុំធ្វើបាបហើយខិតខំសន្សំបុណ្យរឿយបុណ្យនាំមកនៅសេចក្តីសុខបើផ្លូវនឹងទៅមិនរួចរកផ្លូវផ្សេងកុំអង្គុយតល់ច្រកកុំស្មុគស្មាញពេកសួរគេសួរឯងស្វែងរកជំនួយកុំខ្មាស់គេអីកុំអាលកាត់ស្មានលឿនពេកកុំមើលតែសម្បកក្រៅកុំស្ដាប់តែម្ខាងកុំគ្រាន់តែឃើញហើយថាភ្លាមការវិនិច្ឆ័យខុសនាំឲ្យនិយាយខុសសម្រេចចិត្តក៏ខុសខាតពេលខកចិត្តហើយមានបាបទៀត
ធ្វើទៀនមានគេស្រឡាញ់ច្រើនអ្នកកំណាញ់ដាំពូជក្រស្លាប់ទៅយកទ្រព្យបន្តិចបន្តួចតាមខ្លួនមិនបានទេធ្វើទៀនគ្រាន់បានជាទីពឹងទៅក្នុងបរលោកខាងនាយបើខុសកែទៅកុំដេកកើតទុកធ្វើអីគ្មានចំណេញអីផងសុំការលើកលែងទោសហើយតាំងចិត្តកែប្រែអ្នកចេះកែខ្លួនព្រះពុទ្ធចាប់ទុកថាជាបណ្ឌិតកុំចំណាយមើលរឿងក្តៅក្រហាយច្រើនពេកប្រយ័ត្នឆ្លងមេរោគចិត្តអ្នករងឥទ្ធិពលពីរឿងខាងក្រៅច្រើនបើចង់ឲ្យចិត្តត្រជាក់ស្ងប់ត្រូវតម្កល់ចិត្តក្នុងអារម្មណ៍នាំឲ្យកើតបុណ្យឲ្យបានច្រើនរំលឹកដល់អំពើល្អដែលអ្នកបានធ្វើនៅក្បែរមនុស្សមានចិត្តត្រជាក់បំភ្លេចរឿងមិនល្អទាំងឡាយលះចិត្តខឹងចិត្តគុំគួនទាំងឡាយបើត្រូវនិយាយល្អពីខ្លួនឯងនិយាយតិចបានហើយបើត្រូវនិយាយល្អពីគេនិយាយឲ្យបានច្រើនបើត្រូវនិយាយអាក្រក់ពីគេនិយាយតិចបានហើយហ៊ានប្រាប់ចំណុចខ្វះខាតអ្នកឲ្យមិត្តភក្តិល្អជួយកែប្រាថ្នាឲ្យអ្នកគ្រប់គ្នាបានសេចក្តីសុខកាយសប្បាយចិត្តពេលឃើញគេមានទុក្ខសង្គ្រោះដោយចិត្តករុណាពេលគេមានសេចក្តីសុខរីករាយដោយចិត្តមុទិតារៀនពិចារណាថាម្នាក់ប្រព្រឹត្តទៅតាមកម្មរបស់ខ្លួនរឿងឥតប្រយោជន៍កុំចង់ដឹងអីនាំតែចង្អៀតខួរក្បាលទុកភ្នែកទុកត្រចៀករៀនសូត្រចំណេះដឹងថ្មីទុកខួរក្បាលគិតរឿងល្អរឿងធ្វើបុណ្យកុសលកុំទម្លាប់សាវ៉ាច្រើនពេកសម្រាប់ថាម៉េចធ្វើអីចឹងទៅខុសត្រូវចាំគិតទៀតបើខ្លាចពេកប្រែប្រួលច្រើនពេកធ្វើអីមិនកើតទេហើយបង្កើតទម្លាប់មិនល្អក្នុងចិត្តទៀតពេលគេធ្វើខុសកុំពេបជ្រាយអីគួរតែអាណិតហើយជួយកែតម្រូវគ្នាដោយចិត្តករុណាចង់ឲ្យគ្នាបានល្អប្រសើរឡើងវិញកុំខ្លាចបញ្ហាអីរត់ទៅណាក៏ជួបដែរពង្រឹងស្មារតីប្រឈមមុខដោះស្រាយវាទៅជីវិតជួបរឿងច្រើនចឹងឯងបើជួយគេកុំរំពឹងការតបស្នងទើបមិនសូវខកចិត្តហើយបានបន់ពេញបរិបូរណ៍បើគេដឹងជាបន់របស់គេបើគេមិនដឹងយើងបានធ្វើបន់ហើយឈឺកាយព្រោះកម្មចាស់ឈឺចិត្តព្រោះមិនចេះអប់រំចិត្តឲ្យបានល្អស្ដាប់ធម៌ចម្រើនបញ្ញាពិចារណាឃើញការពិតនៃជីវិតអាក្រក់ល្អព្រមតាមកម្លាំងកម្មនិយាយស្ដីឲ្យចេះគិតក្រែងចិត្តដល់គេខ្លះផងកុំអាងតែមានមាត់ចេះតែហាស្ដីតាមការនឹកឃើញព្រោះវាអាចមានបាបផងបង្កសត្រូវផងមានពៀវិរិយផងកុំអុចអាលឲ្យគេឆ្លោះគ្នាអីបាបណាស់ហើយមានពៀវិរិយវែងឆ្ងាយទៀតអ្នកដែលជួយផ្សះផ្សាគេឲ្យត្រូវរូវគ្នាវិញបានបុណ្យកុសលផងបានអានិសង្សច្រើនទៀតប្រឹងឲ្យអស់ពីសមត្ថភាពបានលទ្ធផលយ៉ាងណាក៏សប្បាយចិត្តនឹងទទួលយកតាមនឹងទៅអ្វីមិនចេះតែបានតាមចិត្តចង់ទេ
រៀនទទួលស្គាល់ការពិតទើបមិនសូវមានទុក្ខច្រណែនឈ្នាននេះគេមិនបានអ្វីមកខ្លួនឯងទេបានតែបាបហើយមានពាវេរាកើតជាតិណាមានគេស្អប់ច្រើនគេមានបុណ្យទើបគេមានបានអ្នកមិនអាចធ្វើផែនដីឲ្យរាបស្មើដូចកន្ទេលទេអ្នកមិនអាចបង្ខំឲ្យគេគិតដូចអ្នកគ្រប់រឿងទេរៀនទទួលស្គាល់ថាមនុស្សសន្សំនិស្ស័យមកខុសគ្នាចរិតនិងការគិតមិនដូចគ្នាទេអ្វីមិនទៀងទាត់ទេសង្ខារតែងប្រែប្រួលទៅជាធម្មតាកុំប្រកាន់មាំពេកប្រយ័ត្នមានទុក្ខខ្លាំងពេលបុណ្យនៅមានក៏នៅទទួលផលល្អពេលបុណ្យអស់ទៅទ្រព្យរបស់ក៏បាត់បង់ទៅដែរកុំអង្គុយស្រមៃបង្កើតរឿងមកបន្លាចខ្លួនឯងឡើយជួបពេលណាដោះពេលនឹងទៅព្យាយាមធ្វើកិច្ចការងារបច្ចុប្បន្នឲ្យបានល្អលទ្ធផលបានយ៉ាងណាត្រូវហ៊ានទទួលយ៉ាងនឹងសន្សំភ្លើងបានក្តៅសន្សំខឹងបានទុក្ខសន្សំធម៌បានត្រជាក់ចិត្តសន្សំបុណ្យបានសេចក្តីសុខបើមិនចង់ឲ្យគេនិយាយដើមអ្នកទេសូមកុំចូលចិត្តនិយាយដើមគេខាតពេលផងមានបាបផងគេស្អប់ផងយកឈ្នះកំហឹងក្នុងចិត្តអ្នកប្រសើរជាងឈ្នះគេដោយកំហឹងឈ្នះកំហឹងខ្លួនឯងជាបុណ្យកុសលរីឯឈ្នះគេដោយកំហឹងនាំឲ្យមានពាវេរាពេលម៉ែឪស្លាប់មិនមែនទាល់តែយំទើបឈ្មោះថាស្រឡាញ់ម៉ែឪទេរក្សាស្មារតីឲ្យរឹងមាំធ្វើបុណ្យបំពេញកុសលឧទ្ទិសជូនគាត់ដោយសទ្ធាឈ្មោះថាបានជូនដំណើរគាត់ដោយល្អបើដាស់តឿនគេត្រូវមើលពេលផងត្រូវតាំងចិត្តឲ្យល្អហើយនិយាយឲ្យពិរោះផងគ្មានអ្នកណាចង់ស្ដាប់ពាក្យសម្ដីបន្ទោសទេបើនឹកចង់ធ្វើបុណ្យត្រូវធ្វើឲ្យហើយកុំចាំពេលនេះពេលនោះអីជីវិតមិនទៀងទេបុណ្យកុសលជាទីពឹងក្នុងបច្ចុប្បន្នផងក្នុងបរលោកផងចង់បានមុខមាត់ហួសហេតុពេកនាំឲ្យគេស្អប់ធ្វើការជាមួយគេមិនបានយូរហើយដឹកនាំគេមិនកើតទេរៀនឲ្យតម្លៃគេទើបបានសុខទាំងអស់គ្នាអត់ធន់ចំពោះការលំបាកអត់ធន់ចំពោះពាក្យសម្ដីអ្នកដទៃទើបបានសម្រេចទិសដៅដែលខ្លួនប្រាថ្នាអ្នកអត់ធន់បានទើបជាអ្នកពូកែពិតកុំបណ្ដោយឲ្យពាក្យសម្ដីលាមកអ្នកដទៃមកកំណត់សុខទុក្ខក្នុងចិត្តអ្នកឡើយគ្រាន់តែជាសំឡេងកើតហើយរលត់ទៅវិញគេគិតខុសពីយើងក៏គិតខុសពីគេដែរម្នាក់សន្សំនិស្ស័យមកខុសគ្នាអ្នកមិនអាចបង្ខំបានទេតែអ្នកនៅតែជួយណែនាំដោយចិត្តករុណាអ្វីសុទ្ធតែមានការចាប់ផ្ដើមត្រូវហ៊ានសាកល្បងបើខុសឆ្គងចាំកែតម្រូវបន្តញញើតញញឹមពេកធ្វើអ្វីមិនកើតទេភ្លើងតែងក្តៅជីវិតតែងមានបញ្ហាជារឿងធម្មតាជីវិតជួបរឿងល្អខ្លះមិនល្អខ្លះតាមកម្មដែលខ្លួនបានសាងទទួលដោះស្រាយទៅហើយដើរទៅមុខបន្តទៀត
មនុស្សចិត្តចង្អៀតចិត្តច្រណែនឈ្នាននេះចិត្តព្យាបាទច្រើនរស់នៅមិនបានសុខទេព្រោះភ្លើងឆេះក្នុងចិត្តរាល់ថ្ងៃសំណាងល្អកើតពីអំពើល្អដែលអ្នកបានសាងសំណាងអាក្រក់កើតពីអំពើអាក្រក់ដែលអ្នកបានប្រព្រឹត្តអនាគតល្អឬអាក្រក់អាស្រ័យការងារបច្ចុប្បន្ននិងឧបនិស្ស័យកម្មពីអតីតពេលមិនបានដូចប្រាថ្នាសូមកុំខូចចិត្តយូរពេកអីធ្វើម៉េចបុណ្យយើងមិនគ្រប់គ្រាន់ការព្យាយាមមិនទាន់ដល់កម្រិតចូលព្យាយាមបន្តទៀតខំសាងល្អបន្ថែមចង់ឲ្យគេគោរពអ្នកត្រូវចេះគោរពគេមុនរៀនផ្ដល់តម្លៃផ្ដល់សេចក្តីថ្លៃថ្នូរដល់មនុស្សសត្វអ្នកនឹងទទួលបានសេចក្តីសុខមកវិញប្រាថ្នាសេចក្តីសុខដល់ខ្លួនឯងសូមកុំផ្ដល់សេចក្តីក្តៅក្រហាយដល់អ្នកដទៃព្រោះកម្មនឹងរត់មករកម្ចាស់វិញមិនខាន